ៅពេលដែលយើងទទួលបានសេចក្តីសម្រេចចុងក្រោយដែលលោកនាយករដ្ឋមន្ត្រីសម្ដែងចិត្តតែបាត់ពីវិធីគឺយើងទឹកជាអារម្មណ៍ទុកដួលហើយសោកស្ដាយតែទីបំផុតទៅយើងមាននេះបាទហើយអ្វីកាន់តែរំភើបជាងនេះគឺសម្រាប់អបិលិកប្រទេសជាតិគាត់ជាប់កាតព្វកិច្ចបង់ទានាគារគាត់មានការដោះស្រាយជីវភាពយ៉ាងណាកាន់តែធ្ងន់ជាងនេះគឺអ្នកដែលត្រូវស្ទះជួលតែអីមិនដឹងតើពីនេះទៅមុខគាត់ទៅដោះស្រាយជីវភាពមិនចឹងណាអំបញ្ញមិញនេះជាការសម្ដែងការសោកស្ដាយរបស់លោកម៉មនីរតបុគ្គលិកបម្រើការងារផ្នែកព័ត៌មាននៅសាព័ត៌មាន VOD ក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចបិទស្ថាប័ននេះនៅពេលពុំបានសំទោសទាន់ពេលវេលារឿងការចុះផ្សាយពីលោកហ៊ុនម៉ាណែតតាក់ទងការផ្ដល់ជំនួយមនុស្សធម៌ទៅប្រទេសទូគីដែលមានគ្រោះមហន្តរាយដោយសាររញ្ជួយដីលោកម៉មនីរតសង្ឃឹមថារដ្ឋាភិបាលជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនុគ្រោះយោគយល់និងពិចារណាឲ្យសារព័ត៌មាន VOD ដំណើរការឡើងវិញផងដែរយើងគិតថាជាអារម្មណ៍ក្នុងនាមជាប្រជាពលរដ្ឋហ្នឹងគឺថាគួរតែមានការយោគយល់ពីពិសេសគឺប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហើយនឹងទីពាក់ព័ន្ធនៅទីទៀតនេះគួរព័ត៌មានអីជាដើមហ្នឹងអាចគួរផ្ដល់ឱកាសឲ្យដៃសារព័ត៌មានតែជាស្លេកទី1នៅក្នុងប្រទេសកម្ពុជានឹងអាចមានឱកាសក្នុងការប្រគល់បច្ចេកទេសក៏ទទួលនៅទឹកទៅជាពេញលេញដូចស្ថាប័នប្រទេសទៀតដើម្បីយកសម្លេងមួយជ្រុងរបស់ប្រជាពលរដ្ឋក្នុងការផ្សព្វផ្សាយដើម្បីឲ្យរដ្ឋាភិបាលលោកដឹងអំពីចំណុចខ្វះខាតឬជាហោនៃការដឹកថ្មីថ្មីនៅកំពង់សោមអញ្ចឹងយើងបានព្យាយាមផលិតវីដេអូមួយដែលចូលលើមូលដ្ឋានទាំងពីរតែក្នុងបច្ចុប្បន្ននេះខ្ញុំគិតថាបើសិនជាយើងមិនបានជួយជំរុញព័ត៌មាននឹងឲ្យបានទៅលំទៅយាយទេខ្ញុំជឿថាប្រហែលជារដ្ឋាភិបាលលោកមិនបានដឹងឲ្យបានគ្រប់ជ្រុងជ្រោយទេអានេះហើយគឺជាផ្នែកមួយដែលយើងខ្ញុំដំណពោជាចុងក្រោយថាគួររដ្ឋាភិបាលលោកពិចារណាឡើងវិញបើចាត់ទុកជាជានិន្នាការទទួលស្គាល់ថាមានចំណុចខ្លះដែលមានការយឺតយ៉ាវប៉ុន្តែទីជាចានោះក៏ស្ថិតនឹងការខ្លាំងខ្លែងដើម្បីរកច្រកចេញឲ្យសំស្របមួយចឹងទីដំណើរការនេះយើងខ្ញុំក៏នៅតែទទួលសំឲ្យប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីលោកអនុគ្រោះដល់ស្ថាប័នដែលមានវិធីការ20ឆ្នាំហើយដល់ពេលនេះគួរបន្តបេសកកម្មរបស់ខ្លួនបន្តទៀតដើម្បីជាទីចោះសម្រាប់ហើយរដ្ឋាភិបាលលោកបានដឹងពីជាបកការក្នុងសង្គមមួយជ្រុងផ្នែកណាមួយបាទសម្រាប់លោកអ៊ីតសុធឿននាយកប្រតិបត្តិស្ដីទីនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិកហៅកថា CCIM បានសម្ដែងការសោកស្ដាយផងដែរនៅពេលដែលរដ្ឋាភិបាលសម្រេចបិទស្ថាប័នសារព័ត៌មាន VOD មិនឲ្យបន្តដំណើរការប៉ុន្តែលោកសង្ឃឹមថាបញ្ហានេះនៅមិនទាន់ដល់ទីបញ្ចប់ទេនិងមានការជជែករកដំណោះស្រាយជាមួយភាគីពាក់ព័ន្ធបន្ថែមទៀតជារួមយើងគិតថាវាជារឿងគួរសោកស្ដាយមួយដែលរដ្ឋាភិបាលបានសម្រេចចិត្តមិនឲ្យ VOD បន្តដំណើរការទៀតក៏ប៉ុន្តែយើងសង្ឃឹមថានេះមិនមែនជាទីបញ្ចប់នៅឡើយទេដោយសារតែប្រហែលជាយើងអាចនៅបន្តជជែកជាមួយនឹងក្រុមភាគីពាក់ព័ន្ធដើម្បីដោះស្រាយទៅលើបញ្ហាទាំងអស់នេះដូចបងប្អូនសាធារណជនបានដឹងហើយគឺយើងបានព្យាយាមជជែកដោះស្រាយបញ្ហានេះឲ្យអស់ពីលទ្ធភាពដោយ
ជាក់ស្ដែងយុគមិនហ្នឹងគឺយើងបានធ្វើការទាំងយុគប៉ុន្តែជារឿងសោកស្ដាយដែលមានន័យថាយើងអត់ជាយើងប្រើធ្វើការទាំងយុគដោយសារតែយើងដឹងថានៅថ្ងៃនេះសម្ដេចគាត់អញ្ជើញទៅប្រជុំនៅប្រទេសឡាវនៅក្រៅប្រទេសអញ្ចឹងប្រសិនបើយើងទុកដល់ថ្ងៃស្អែកនេះព្រឹកនេះគឺវាអាចធ្វើឲ្យនឹងយឺតបន្តិចអញ្ចឹងបានយើងព្យាយាមរៀបចំលិខិតហ្នឹងដាក់នៅលើបណ្ដាញសង្គមហើយយើងក៏បានយើងបញ្ជាក់ដែរថាលិខិតលើការឬក៏ពីដែលយើងព្រីនហ្នឹងគឺយើងនឹងដាក់ជូនទៅគណៈកម្មការឡាយសម្ដេចនៅព្រឹកនេះប៉ុន្តែជាអកុសលដែលសម្ដេចក៏បានថាប្រហែលជាឃើញជ្រុំផ្សេងដែរថាគឺដោយសារតែយើងហោះនៅកណ្ដាលយប់អញ្ចឹងលោកអ៊ីតសុធឿតបានបញ្ជាក់ប្រាប់វិសុបរាំង FE អំពីមូលហេតុមួយចំនួនដែលស្ថាប័នសាព័រមាន VOD យឺតយ៉ាវនៃការសំទោសលោកហ៊ុនម៉ាណែតភ្លាមៗនៅពេលដែលយើងទទួលការប្រតិកម្មឬក៏ការបញ្ជាក់ពីអាយដងហ៊ុនម៉ាណែតគឺយើងក៏បានទៅជែកគ្នាតែដោយសារតែមានបញ្ហារីស្ទែមចំនួនក្នុងការដំណើរការនៅដោះស្រាយនោះធ្វើឲ្យវាdelay ពន្យាពេលបន្តិចដល់ពេលល្ងាចហើយយើងឃើញទទួលមានសាររបស់សម្ដេចនៅលើ Facebook ដែលធ្វើឲ្យស្ថានភាពវាវិវត្តលឿនមែនទែនដែលធ្វើឲ្យយើងទៅជាស្ថានភាពមួយដែលបន្ទាន់ធ្វើការក្នុងស្ថានភាពប្រញាប់ប្រញាល់បាទប៉ុន្តែពីខាងភាគីយើងនៅតែធានាអាងថាយើងបានព្យាយាមដល់ទៅជួយដោះស្រាយបញ្ហានេះដោយជាចំណាត់ការដូចបងបានឃើញហើយយើងបានចេញលិខិតលើកទី1ដែរនៅក្នុងនោះយើងបានហាញពីការសោកស្ដាយក៏ដូចជាស្នើសុំការយកជួយពីសម្ដេចប៉ុន្តែបាយកន្លែងនេះអាចប្រហែលជាការយល់ទៅលើខ្លឹមសារនៃពាក្យថាយកយល់ឬក៏នេះសំទោសនឹងវាមិនត្រូវគ្នាអញ្ចឹងហើយដោយសារតែសម្ដេចក៏បានបញ្ជាក់ហើយគឺគាត់ចង់បានការសំទោសអញ្ចឹងបានយើងសម្រាប់ចេញលិខិតលើកទី2ដែលយើងខំតតៃតជើងធ្វើការទាំងយប់ដើម្បីចេញលិខិតហ្នឹងដើម្បីឲ្យលិខិតហ្នឹងឆាប់បានទៅដល់ដៃសម្ដេចប៉ុន្តែដូចខ្ញុំបញ្ជាក់ហ្នឹងគឺបែរជាអ្វីដែលយើងគិតយើងឃើញនៅជ្រុំផ្សេងគ្នាគឺទៅជាការយល់ឃើញផ្សេងគ្នាជាណាមិញតកតងទៅនឹងការបិទស្ថាប័នព័ត៌មាន VOD នេះដែរគេក៏សម្គាល់ឃើញថានៅពីមុខស្ថាប័នព័ត៌មាន VOD មានអ្នកគ្រប់គ្រងស្រែកទីមទាកុំឲ្យរដ្ឋាភិបាលបិទស្ថាប័ននេះក្រៅពីមានការតវ៉ាស្រែកទីមទាក៏មានមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនិងអង្គការសង្គមស៊ីវិលចូលរួមឃ្លាំមើលនៅមុខស្ថាប័នព័ត៌មាន VOD ផងដែរសម្រាប់អ្នកស្រីចកសុភីនាយិកានៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ដែលចូលរួមឃ្លាំមើលនៅស្ថាប័នសារព័ត៌មាន VOD ដែរនោះក៏បានសម្ដែងការសោកស្ដាយផងដែរនៅពេលដែលរដ្ឋាភិបាលសម្រេចបិទស្ថាប័នព័ត៌មាន VOD បើតាមអ្នកស្រីចកសុភីស្ថាប័នព័ត៌មាន VOD ជាចំណែកមួយដែលបានផ្សព្វផ្សាយព័ត៌មានពិតនៅក្នុងសង្គមដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជារដ្ឋាភិបាលបានដឹងឮជារឿងមួយគួរឲ្យឆ្ងល់ស្ដាយណាស់ដែលមានការសម្ដែងចិត្តក្នុងការបាត់អាញាបានពីអ្វីនេះព្រោះយើងដឹងហើយថាពីអ្វីកន្លងមកបានដើរតួនាទីសំខាន់ណាស់ក្នុងការពំនាំនៅព័ត៌មានពិតជូនដល់សាធារណជនហើយគួរក្នុងហ្នឹងក៏សម្រាប់រដ្ឋាភិបាលដែរព្រោះមានរឿងរ៉ាវមួយចំនួនដែលយើងឃើញថាបន្ទាប់ពីមានការផ្សាយអញ្ចឹងទៅក៏ថ្នាក់ដឹកនាំបានដឹងឮអាញាធរបានឆ្លើយតបបែបវិជ្ជមានក្នុងការដោះស្រាយបញ្ហាអញ្ចឹងទៅអញ្ចឹងបើយើងមើលទៅទួលនទីអ្នកសារព័ត៌មានមិនថាតាវីឌីស្ថាប័នសារព័ត៌មានដទៃទៀតនឹងបានដើរទួលនទីចំណាយក្នុងការចូលរួមក្នុងអភិបាលកិច្ចរបស់រដ្ឋាភិបាលអញ្ចឹងការបាត់បង់វីឌី
វានឹងប៉ះពាល់ដល់អត្តបាតតែដូចនេះអញ្ចឹងខ្ញុំគាត់តែសង្ឃឹមថាដោយសារមានការជំរុញចម្រាស់នេះពេលថ្មីនេះហើយតែលើអត្តបទមួយរបស់ VOD ទេអញ្ចឹងខ្ញុំជឿថាដាក់ងំលោកនឹងមានការពិចារណាបើកចិត្តទូលាយក្នុងការដូចថាធ្វើការសម្រេចចិត្តឡើងវិញទៅលើការបတ်អញ្ញាបាននេះដោយអនុញ្ញាតឲ្យពួកគាត់បានបំពេញនៅជីវៈដូចដែលយើងបានប្រកាសថាកម្ពុជាជាឋានសួគ៌នៃសង្គមស៊ីវិលកម្ពុជាមាននៅសេរីភាពសារព័ត៌មានបានអ្នកស្រីចកសុភីបានអះអាងថាការបិទស្ថាប័នព័ត៌មាន VOD ធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់អារម្មណ៍បុគ្គលិកដែលបម្រើការងារនៅទីនោះនិងធ្វើឲ្យប៉ះពាល់ដល់សេរីភាពសារព័ត៌មាននៅកម្ពុជាផងដែរតែយ៉ាងណាអ្នកស្រីចកសុភីសង្កឹមថារដ្ឋាភិបាលនឹងពិចារណាឡើងវិញចំពោះករណីបិទស្ថាប័នសារព័ត៌មាន VOD នេះជាធម្មតានៅក្នុងបទស្ថាប័នវាប៉ះពាល់ហើយប៉ះពាល់ដែលធំបំផុតនោះគឺស្មារតីរបស់ក្រុមការងារយើងធ្វើត្រឹកនេះយើងឃើញក្រុមការងារពីគាត់ច្រើនបានប៉ះវិកិច្ចនៅអារម្មណ៍គាត់បានចូលរួមចំណែកក្នុងវិជ្ជាជីវៈរបស់គាត់ច្រើនឆ្នាំអ្នកខ្លះជិត20ឆ្នាំអ្នកខ្លះ10ឆ្នាំអញ្ចឹងការបំពេញវិជ្ជាជីវៈនេះគឺសំខាន់ណាស់សម្រាប់ពួកគាត់អញ្ចឹងនៅពេលដែលប៉ះវិកិច្ចបែបនេះគឺចង់គឺវាប៉ះនៅស្មារតីអញ្ចឹងនេះជាមួយថ្ងៃទី2គឺបញ្ហានេះវានឹងប៉ះពាល់ដល់សេរីភាពសារព័ត៌មានទាំងមូលចា៎អញ្ចឹងខ្ញុំជឿជាក់ថារដ្ឋាភិបាលលោកនឹងអាចធ្វើការពិចារណាឡើងវិញធ្វើការ RFI